ហ្នឹងហើយ មិនអីទេ រឿងពាក្យដិនទាតេះដៀលនឹងគ្មានពីណាទៅហាមប្រាមបានទេ ហើយចង់និយាយអីក៏និយាយទៅ អាត្មាមានទៅខត់អី អាត្មាក៏មិនដែលទៅនិយាយពាក្យថាអ្នករិះគន់សិទ្ធិថ្មិលអត់សាសនា ពាក្យហ្នឹងអាត្មាមិនតន់ដែរនិយាយ សំខាន់ថាខុងជឺគាត់និយាយថាធម្មជាតិទាំងអស់សិតតែមានសម្រស់របស់វា គ្រប់ធម្មជាតិទាំងអស់ វាធម្មជាតិរាប់ទាំងមនុស្សផងអីផង គឺថាគ្រប់ផ្នែកទាំងអស់គឺសិតតែមានសម្រស់របស់វា ប៉ុន្តែมันមានមនុស្សច្រើនទេដែលឃើញសម្រស់របស់វា។ មកចង់និយាយអំពីយើងមើលចំណុចល្អរបស់មនុស្ស រាល់ថ្ងៃយើងនិយាយពីគ្នាទៅវិញទៅមក អាត្មាថាសឹងតែគ្រប់តបៈហ្នឹង តែនិយាយពីបៈមួយហើយ ដូចជាមិនដែលឃើញសរសើររឿងចំណុចល្អ យើងយកតែចំណុចអាក្រក់យើងមកនិយាយ ប៉ុន្តែថាវាមានតែអាក្រក់សុទ្ធតែក្នុងហ្នឹង ថាវាមានល្អដែរតា ប៉ុន្តែដូចជាមិនដែលឮនិយាយរឿងល្អ មិនសូវ ជួនកាលគ្រាន់តែនិយាយហ្នឹងល្អដែរ តែល្អដែរ តែរបៀបអែលេខត្បកហ្នឹងវាសម្បូរដែរ អញ្ចឹងល្អដែរតែយល់ស្របហើយ តែយល់ស្របហើយតែហ្នឹង ប៉ុន្តែហ្នឹងវាត្រូវតែនិយាយអញ្ចឹង វាមានអាកន្លែងតែអញ្ចឹងមែន ប៉ុន្តែគ្រាន់ថានៅក្នុងមនុស្សយើងសិតតែមានចំណុចល្អដែលយើងគួរឲ្យទឹកចិត្តគ្នាដែរ មិនអត់ទេ។ ហើយបើយើងគិតថាចង់សាមគ្គីគ្នា គិតថាចង់រួបរួមគ្នាធ្វើអ្វីមួយយ៉ាងហ្នឹង វាទល់កំតន់អាចចាត់ទុកថាគេជាខ្មាំង អាហ្នឹងមិនយើងនិយាយគ្នាបានហើយ។ រាល់ថ្ងៃមិនតាន់ដឹងអីទៅ អាត្មាខ្លាយជាចោលអស់ទៅហើយ អាត្មាអស់សំណើចតែថាមិននិយាយ មិននិយាយបន្តិចចឹងមក អាត្មាចេះគិតចុងឯងវាទៅជាមហាចោលថងយាមដែរទៅហើយ។ អញ្ចឹងជាចោលមិនមែនជាមិត្តទេណា យើងនិយាយពាក្យជាចោលនេះមិនមែនជាមិត្តទេ ចាត់ទុកជាសត្រូវហើយ ជាខ្មាំងហើយ គឺជាបុគ្គលដែលត្រូវកម្ចាត់ហើយ។ អានឹងនិយាយច្បាស់ថ្ងៃហ្នឹងបន្តិច អាត្មាចង់និយាយ ប៉ុន្តែគាត់គិតថាពាក្យចោលយើងគ្រាន់តែមិនតន់ដឹងយ៉ាងម៉េចហ្នឹង វាហ៊ានប្រើពាក្យអញ្ចឹងទៅហើយ។ សូម្បីតែចោលមែនទែន ប៉ូលីសគេចាប់គេមិនតន់ហៅថាចោល គេចាត់ទុកថាជនជាប់ចោលឬក៏ជនសង្ស័យ គេមិនតន់ហៅថាអ្នកទោសផង គេហៅត្រឹមតែជាជនសង្ស័យ ដល់តែមានផុសតាងអីអីអញ្ចឹងទៅ បានគេដាក់ទោសទៅតាមហ្នឹង។ យើងចាត់ទុកគ្នាជាចោល ជាថ្មិល ជាអីទៅវិញទៅមក។ អាត្មាមើលរាល់ថ្ងៃនេះ អាត្មាអង្គុយមើលថាសង្វេគសង្គមខ្លួនឯងអីមិនក៏คล้ายទៅជាទីលានឆ្លោះគ្នាអញ្ចឹងទៅ។ ហើយម្យ៉ាងទៀត អាត្មានិយាយតែថ្ងៃហ្នឹងទៀត អាត្មាឈប់និយាយពាក់ព័ន្ធរឿងអីទាំងអស់ជាមួយបញ្ហាដែលកើតឡើងកន្លងមក។ អាត្មាអត់ចង់ឲ្យកម្មវិធីរបស់លោកតានឹងคล้ายទៅជាវេទិកាយកឈ្នះចាញ់គ្នាទេ សូមជម្រាបផងណាបងប្អូន។ ទោះបីបើថាសួរអាត្មាចង់ជេរអាត្មាអី ដាក់តាមពេកតាមអីមកមិនអីទេ កុំឲ្យប៉ះពាល់ដល់អ្នកកម្មវិធីរបស់វិទ្យុរបស់លោកតាណា។ លោកតាអាត្មាយល់ចិត្តគាត់ច្បាស់ គាត់ចង់បង្កើតកម្មវិធីហ្នឹងនិយាយទៅរឿងល្អល្អ បណ្ដុះគុណធម៌ ធ្វើម៉េចឲ្យមនុស្សគិតរឿងល្អល្អ ព្រោះយើងនឹងវាជោគជាំដោយការឈឺចាប់នឹងវាយូរហើយ តាំងប្រហែលចំនួនមកហើយហ្នឹង គឺថារឿងដែលថាចាត់គ្នាជាខ្មាំងជាអី មើលដូចថ្ងៃមុននៅអីប្រទេសអីប្រទេសសេរីដូចជាឬវិទ្យុទឹកផ្សាយ ហើយស្មានមិនបានស្ដាប់ផ្ទាល់ទេ មិនព្រឹកឡើងញោមម្នាក់គាត់មកប្រាប់ថាវិទ្យុអាមេរិកផ្សាយថាម្ដាយហ្នឹង ម្ដាយឪពុកហ្នឹងបបួលកូន កូនហ្នឹងគឺថាក្រុមហ្នឹងឯង ក្រុមដែលច្បាស់លាស់ជាមួយនឹងអាសម្រាប់មនុស្សអត់បាបណា ហើយដល់ពេលម្ដាយថាបបួលកូនរត់ចេញពីប្រទេសហ្នឹង យើងកុំនៅឲ្យកូនថ្ងៃក្រោយគង់តែគ្រោះថ្នាក់ឯង មានអីកូនទៅរាយការណ៍ដល់មេគេចាប់ឪពុកម្ដាយហ្នឹង កូនហ្នឹងអ្នកសម្លាប់ឪពុកម្ដាយ ជាខ្មាំងក្បត់ជាតិនេះ។ អាត្មាព្រឺក្បាលណាស់ ឲ្យតែលឺយើងចោតគ្នាជាចោលជាខ្មាំងអីអី គឺគ្រាន់តែបដូរពាក្យខ្មាំងឲ្យចោលតិច អាត្មាគិតមកចោលមិនមនុស្សល្អណា ចោលមនុស្សយ៉ាប់ណា ដល់ថ្នាក់ចោលស្មើនឹងសត្រូវបាត់ហើយហើយក៏មិនដឹងថានិយាយគ្នាមិនឲ្យមួយចោលអាត្មាចេះគិតមើលណាយើងមានអីពាក្យនិយាយគ្នាទៀតបើយើងចាត់មនុស្សថាជាចោលបាត់ហើយវាអត់មានអីត្រូវចរចាអីផងវាទៅជានៅមួយខាងម្នាក់ឯងវានៅជាផ្នែកសប្បុរសហើយនិងផ្នែកចោលបាត់ហើយថ្ងៃហ្នឹងហើយអាត្មាហ្នឹងក្នុងរូបទាំងអស់ជាមួយតាំងពីអ្នកសម្ដែងធម៌ទាំងអស់ហ្នឹងគេដាក់ទាំងអស់តាំងពីគ្រូបុត្រសវងទាំងអាត្មាទាំងណាព្រះអង្គគ្រូគូសុភាពឯងសឹកចូលក្នុងក្រុមចោលថងយាមទាំងអស់ហ្នឹងក្រុមនៅវិទ្យុណារូបគេដាក់ទាំងអស់ហ្នឹងគឺតែក្រុមចោលថងយាមទាំងអស់ឥឡូវបើយើងចាត់ជាក្រុមចោលហើយចរចាមួយចោលមិនគឺជាមនុស្សអាក្រក់ទៅហើយហ្នឹងណាប៉ុន្តែពាក្យនិន្ទាវាមិនអស់ទេតាំងពីដើមមកប៉ុន្តែខំថាមិនចង់ទុកទីលានវិទ្យុនឹងជាទីលានយកឈ្នះយកចាញ់គ្នាទេហើយអាត្មាឲ្យតែដៀលចោះតាមផេកតាមអីហ្នឹងចង់និយាយអាត្មានិយាយខុសរឿងអីផ្សាយអីផ្សាយទៅអាត្មាគ្មានទៅខ្វល់អីទេព្រោះទោះបីជាអ្នកទាំងឡាយនិយាយពាក្យអីមកក៏អាត្មាមិនតន់ចាត់ទុកថាអាក្រក់ដែរនិយាយមែនអាត្មានិយាយមែនមកមិនបានអាត្មាថាមិនតន់អាក្រក់ព្រោះអត់តន់វ័យផងណាត្រឹមតែនិយាយហ្នឹងទៅមកជេរហ្នឹងបានវ័យខ្លះវាកិច្ចរួចក៏កិច្ចទៅព្រោះថាកិច្ចមិនរួចអាហ្នឹងដឹងធ្វើម៉េចទោះបីតែវ័យត្រូវដបងខ្លះហ្នឹងបើនិយាយពីធាតុល្អនៅល្អខ្លះទៀតព្រោះមិនតន់សម្លាប់ឃើញទេអានេះអាត្មាចង់និយាយអំពីការហែករកសេចក្តីល្អដូចជាព្រះពុទ្ធសំដែងអញ្ចឹងដែលលោកទៅសេនាបរន្តជនបទព្រះអង្គថាមនាលប៉ុណ្ណាណាឮថាទៅស្រុកសេនាបរន្តជនបទហ្នឹងមនុស្សមាត់អាក្រក់ណាស់ជេរអត់ដឹងសមណៈអត់ដឹងអ្នកបួសអីទេណាជេរអញ្ចឹងណាឯងទៅដែរបើគេប្រកែជេរអញ្ចឹងព្រះអង្គក៏មិនបានលើកថាហេតុគេជេររឿងអីទេគឺថាមនុស្សនៅហ្នឹងវាកាចបានលោកថាបើពុទ្ធព្រះអង្គនេះចម្រើនហើយគឺត្រឹមតែជេរតាគេមានតន់រើសដុំដីដុំថ្មគប់ណាគេនៅតែល្អវាមានអាកន្លែងល្អអញ្ចឹងដែរណារៀនហែកព្រោះអាកន្លែងល្អហ្នឹងវានៅល្អទេតើគេមានតន់គប់យើងណាមានតន់យកដុំដីដុំថ្មគប់យើងណានៅល្អដែរគេត្រឹមតែជេរតាវាលហើយតែតិចទេអាពាក្យជេរនោះមានប្របានឈឺរាងកាយអីក៏អត់ផងអញ្ចឹងគេនៅមានអាសេចក្តីល្អខ្លះដែរមិនមែនអត់ណាគេត្រឹមតែជេរតាគេមានអីរឿងខ្ញុំព្រះអង្គទៅមិនកើតព្រះអង្គសួរទៀតហើយចុះលោកតែគេមិនមែនត្រឹមតែជេរលោកតែគេរើសដុំដីដុំថ្មគប់ណែឯងនៅទៅដែរព្រះអង្គថាលោកឆ្លើយថាគេគ្រាន់តែគប់តែមានតន់យកដបងវាយណានៅតែល្អខ្លះអាចតិចទៅបើគេគប់គេមិនតន់យកដបងយកមកពួងមកវាយបំបាក់ដៃបំបាក់ជើងណាអត់ផងនៅល្អខ្លះទៀតណាគ្រាន់តែឃើញល្អខ្លះទៀតហើយបងថាចុះបើគេមិនត្រឹមតែគប់គេយកដបងមកវាយណែឯងទៅដែរទេគេត្រឹមតែវាយមិនតន់ផ្ដាច់ជីវិតអីនៅល្អទៀតណាបើប្រៀបទៅអាសម្លាប់នោះវាខ្លាំងជាងអាសម្លាប់នោះវាអាក្រក់ខ្លាំងជាងអាវាយហ្នឹងទៀតយើងទាញមកវិញអាវាយសម្លាប់យើងអាក្រក់ជាងវាយបំបាក់ជើងយើងអាវាយបំបាក់ជើងយើងអាក្រក់ជាងអ្នកផ្លងដុំដីអាអ្នកផ្លងដុំដីអាក្រក់ជាងជេរអញ្ចឹងគឺមាននៅក្នុងហ្នឹងដូចយើងប្រៀបធៀបជាមួយសីតុណ្ហភាពអញ្ចឹងថាក្នុងវត្ថុធាតុទាំងអស់ដូចខំជើងនិយាយអញ្ចឹងថាវាសុទ្ធតែមាន beauty របស់វា everything has its beauty ក៏និយាយចឹងថាគ្រប់របស់ទាំងអស់មនុស្សក៏ដោយស្អីក៏ដោយតែងតែមានសម្រស់របស់វាប៉ុន្តែមនុស្សតិចណាស់ដែលមើលឃើញនៅសម្រស់របស់វានេះប៉ុន្តែយើងកលេចមកមើលយើងទាំងអស់គ្នារាល់ថ្ងៃនេះវិញហើយកុំលើកដាក់ខ្លួនច្រើនពេកថ្មនិយាយទាំងអស់ហ្នឹងឲ្យតែនិយាយពីបកមួយឧទាហរណ៍ CNRP ក៏ដោយអីក៏ដោយដែលនិយាយពី CPP ក៏ដោយស្អីក៏ដោយឲ្យតែលើកយកបកមួយទៀតយកមកនិយាយដែលមាននិយាយចំណុចល្អដែរ។ ឃើញទេអត់មានទេអាត្មាតាមដានមើលគឺជាមិនដែលមានអញ្ចឹងវត្ថុហ្នឹងវាមានធាតុល្អវាមានធាតុអាក្រក់នៅក្នុងហ្នឹងហើយមនុស្សម្នាក់ៗវាមានធាតុល្អផងមានធាតុអាក្រក់ផងបើមានតែធាតុអាក្រក់ហ្នឹងមនុស្សនៅជុំវិញងាប់អស់ហើយអត់មានរស់នៅកើតទេអត់មានទេវាមានធាតុល្អប៉ុន្តែយើងមិនព្រមឲ្យតម្លៃអាសេចក្តីល្អហ្នឹងសោះរាល់ថ្ងៃនេះបើនិយាយទៅវាមិនចេះថាមិនត្រូវគ្នាហ្នឹងដោយសារអីដោយសារវាអត់ចេះសម្លឹងមើលធាតុល្អធាតុល្អអញ្ចឹងបានអាត្មានិយាយទៅមិនលាក់ទៀតទេការងារអាត្មាដូចជាធម្មកថាទាំងអស់អាត្មានៅតែមានបំណងប្រមូលមកអាត្មាក៏ធ្លាប់ទេសស្ដីបដៅច្រើនដែរប៉ុន្តែគ្រាន់ថាយកមកគិតវិញថានិយាយដោយប្រយោលវាអត់ខ្លាំងដូចយើងនិយាយផ្ទាល់ទេហើយឥឡូវហ្នឹងកំពុងតែធ្វើប៉ុន្តែគេឲ្យមិនឲ្យមិនដឹងទេដាក់ច្បាប់ទៅមហាផ្ទៃហើយនិយាយតែមកទៅវាគ្មានចាំបាច់លាក់អីទៀតទេសមាគមធម្មកថាកម្ពុជាអាត្មានឹងរួបរួមធម្មកថាទាំងអស់ហ្នឹងមានគោលការណ៍នៅក្នុងហ្នឹងដើម្បីផ្ដល់បទពិសោធន៍ដើម្បីពង្រឹងសមត្ថភាពដើម្បីតម្រែតម្រង់ធម៌វិន័យហ្នឹងគឺនៅក្នុងគោលបំណងហ្នឹងហើយក្រៅពីហ្នឹងយើងធ្វើកិច្ចការងារដល់សង្គមទៀងទាត់សេសភៅអប់រំឬក៏មានការសង្គ្រោះមិនតាន់ស្អីទៅយើងធ្វើច្រើនការងារដែលយើងត្រូវធ្វើហ្នឹងដោយអាត្មាយល់ថាអាត្មាមិនបានចាត់ទុកបងប្អូនធម្មកថាថ្មីហ្នឹងជាចោលទេអត់ទេអាត្មាគិតថាជាមនុស្សដែលអាចនៅហៅយកមកប្រើកើតប៉ុន្តែវាអត់តាន់មានអ្នកណាមានសមត្ថភាពហៅមនុស្សទាំងអស់ហ្នឹងមកប្រើវាអត់មានមនុស្សតែត្រូវកលឹះដាក់ខ្លួនឲ្យប្រើហើយតែបញ្ចូលគោលការណ៍ឬក៏វិធីសាស្ត្រនៃការដឹកនាំបានល្អមនុស្សវាមានធាតុល្អគឺមិនអាត្មាមិនចូលចិត្តចាត់ទុកនរណាជាមនុស្សអាក្រក់អត់មានសេចក្តីល្អសោះហើយគ្រាន់ថាបើថាប្រើមិនកើតគឺយើងអត់មានសមត្ថភាពប្រើដូចគ្រូបរៀនសិស្សចឹងគ្រូជាច្រើនតែបន្ទោសសិស្សប៉ុន្តែដល់ច្បាប់រុកុសលគេអត់និយាយចឹងទេវាមកពីបច្ចេកទេសរបស់គ្រូនឹងវាមិនដល់រកកលឹះសិស្សនឹងវាអត់ឃើញទីហោដូចជាសរិបុត្រទូនមានសិស្សមួយអត់បានចឹងហើយបើយើងចិត្តឈួលទៅខឹងសិស្សនឹងងាប់សិស្សនឹងលោកធ្លាប់កើតជាកូនអ្នកអដិញជាងមាសនឹងរាប់សពជាតិមកហើយជាតិចុងក្រោយរបស់លោកហ្នឹងក៏កើតជាកូនជាងមាសទៀតដល់ពេលលោកទៅបួសក្នុងសំណាក់ព្រះសិរីបុត្រព្រះសិរីបុត្រដឹកនាំតែតាមអ្វីដែលលោកធ្វើឃើញថាល្អហ្នឹងហើយមិនមែនមិនល្អល្អមែនប៉ុន្តែល្អរបស់លោកគេធ្វើអត់កើតឲ្យសិស្សហ្នឹងទៅពិចារណាស្អីឲ្យទៅពិចារណាសាកសពអសុបកម្មដ្ឋានហើយវាស្អុយអញ្ចឹងទៅវាអត់ត្រូវអធិស្ឋានរបស់លោកកាលនៅផ្ទះលោកស្រឡាញ់ខ្លួនមើលខ្លួនផ្អៀងផ្អងស្រឡាញ់សង្ហាណាក៏សរសើរថាស្អាតហើយក្លិនបន្តិចមិនបានទេកូនអ្នកមានហើយដល់ទៅឲ្យពិចារណាសាកសពលោកតឹងទ្រូងលោកចង់ទៅសឹកព្រះសិរីបុត្រលោកមិនទៅខឹងទៅអីព្រោះលោកជាព្រះអរហន្តហើយបើគាត់ថាលោកដឹងទៅទូនមានអត់បានអញ្ចឹងសួរទៅទូនមានអត់បានលោកបន្ទោសលោកហ្នឹងទេអត់ទេទំនងជាអញខ្វះបច្ចេកទេសនាំទៅជួបព្រះសម្មាសម្ពុទ្ធឃើញទេអញ្ចឹងវាគ្រាន់តែគេមិនធ្វើតាមយើងក្នុងករណីខ្លះហ្នឹងវាមិនមែនជាការសម្ដែងថាវាជាមនុស្សអាក្រក់ដល់ថ្នាក់យើងខ្សែគុំមិនបានទេវាអាចយើងវាខ្វះកលឹះអីអាត្មាគិតអញ្ចឹងនេះគំនិតអាត្មាយល់អញ្ចឹងហើយអ្នកដទៃអាចមានគំនិតបដិសេធបានវាជាគំនិតអាត្មាអញ្ចឹងវាមិនមែនជាគំនិតទុច្ចរិតទេអាត្មាយល់អញ្ចឹងទុច្ចរិតដល់គិតថាអាក្រក់ប៉ុន្តែមិនអាក្រក់ទេជាគំនិតដែលអាត្មាយល់អញ្ចឹងយល់ថាមនុស្សទាំងអស់សុទ្ធតែមានធាតុល្អគ្រាន់តែល្អតិចល្អច្រើនដូចនៅក្នុងវត្ថុធាតុអញ្ចឹងវាមានពាក្យថាសីតុណ្ហភាពទីហោអញ្ចឹងសីតុណ្ហភាពពាក្យថាសីតុណ្ហភាពវាមានសីតៈនិងឧណ្ហៈ ឧណ្ហៈហ្នឹងក្តៅសីតៈត្រជាក់កាលណាសីតុណ្ហភាពធ្លាក់ចុះកាន់តែទៀតយើងប៉ះទៅត្រជាក់យើងរកក្តៅអត់ឃើញសោះឥឡូវទៅយើងស្ទាបទឹកកកមើលរកក្តៅឃើញអត់ត្រជាក់ស្រិតប៉ុន្តែនៅក្នុងនោះមានកម្ដៅមានមនុស្សចឹងដែរថាតែយើងឃើញទៅឃើញអាក្រក់ច្រើនយើងថាមនុស្សនេះអាក្រក់សុទ្ធតែមកមិនមែនទេវាមានល្អដែរប៉ុន្តែយើងរកវាមិនឃើញអូកលឹះវាមិនឃើញហើយដល់ពេលនាំទៅជួបព្រះអង្គព្រះអង្គមិនទៅឲ្យពិចារណាសាកសមណាព្រះអង្គដឹងរឿងឲ្យទៅដេកមកយប់សិនឲ្យស្រឡះខ្លួនឈប់ឲ្យទៅស្អុយខ្មោចទៀតព្រឹកឡើងព្រះអង្គនាំមើលវត្តចេតពុនដាក់ការឈូកព្រះអង្គនិមិត្តការឈូកស្អាតមួយតែចឹងភិក្ខុនឹងលោកមានអរិយកចរិតនេះពេញចិត្តនឹងការឈូកនឹងខ្លាំងមែនតើបានព្រះអង្គសួរថាភិក្ខុថាណែឯងពេញចិត្តទេពេញចិត្តណាស់ព្រះអង្គអើបើពេញចិត្តទៅយកព្រះអង្គអត់ឲ្យវាជាប់នឹងទងមិនដែតមកក្បែរលោកក៏ទៅយកការឈូកដ៏ធំជាងគេមានពលឺទៀតព្រះអង្គនិមិត្តតែហ្នឹងលោកក៏យកទៅដាក់លើដីខ្សាច់ស្រឡាញ់ពេញចិត្តណាស់បានព្រះអង្គផ្សាយរឹតបន្តិចទៅស្រាប់តែវាសពូនទៅក៏លួយអស់ទៅភ្ងាខ្លួនមកទៅអូអញជាប់ចិត្តនឹងរូបរាងកាយនេះបន្តិចទៅវាលេខ្សលដូចតែដេញការឈូកនឹងអញ្ចឹងទៅពិចារណាសាកសពហ្មងអត់យកកើតតាមពិតខ្លួនវាសាកសពដូចគ្នាវាគេថាសាកសពស្រស់ហើយវិធីសាស្ត្រវិធីសាស្ត្រមួយទៀតឧទាហរណ៍ដូចចលបណ្ឌកៈអញ្ចឹងចលបណ្ឌកៈបងពង្រៀនស្អីក៏មិនចេះដែរបរៀនស្អីក៏មិនចេះមកភាសាគ្មានចាំមកគេថាបរៀនអីក៏មិនចេះរហូតដល់គេមុនទៅបន់ទៅឆាន់អីបងមិនអោយទៅមករៀនអត់ចេះអត់អោយទៅលោកទាំងអស់អោយទៅបងបង្កើតអត់អោយទៅព្រោះរៀនអត់ចេះប៉ុន្តែលោកមិនមែនអាក្រក់ទេលោកជាព្រះអរហន្តណាប៉ុន្តែវាមិនយល់ថាមនុស្សនោះត្រូវបដោះម៉េចបានចង់សឹកទៅបានព្រះអង្គសួរមនាលចលបណ្ឌកៈណែឯងបួសនឹងឧទ្ទិសនរណាឧទ្ទិសបងប្រុសឬក៏ឧទ្ទិសតថាគតឧទ្ទិសព្រះអង្គហើយយើងមើលឧទ្ទិសព្រះអង្គទេមិនទៅខឹងបងប្រុសចង់សឹកចោលតថាគតព្រះអង្គឲ្យកសែងមួយទៅឲ្យទៅជូតទៅឲ្យបរិកម្មទៅពាក្យរជោរហាំងរជោរហាំងទៅឃើញទេស្រាប់តែជូតទៅស្រាប់តែមានអាបញ្ញាញាណមួយហ្នឹងកើតឡើងនេះកសែងនេះអញមិនតន់ជូតជាកសែងល្អគ្រាន់តែជូតដល់កាយភ្លាមទៅជាកសែងកក្រិចប្រឡាក់ញើសប្រឡាក់ក្អែលអីចឹងក៏សង្វេគដល់សង្ខារធម៌នេះរូបរាងកាយនេះគ្មានអីជួឲ្យជាប់ទៅពាក់អីចឹងទៅនោះវាទៅផុសអាបញ្ញាញាណដែលលោកកសាងយូរហើយហ្នឹងសម្រាប់គុណធម៌ទៅព្រះអង្គសម្ដែងធម៌ថែមទៅឃើញទេថាស្អីក៏គេច្នៃបានដែរនឹងបើយើងចាត់ទុកថាខ្លួនយើងជាមនុស្សបកែប៉ុន្តែមិនតន់គិតថាខ្លួនឯងបកែព្រោះថាយល់អញ្ចឹងយល់ថាធម្មជាតិក្នុងលោកនេះឥឡូវយើងសួរថាស្អីទៅថោកជាងអាចទៅទៀតគឺយើងគិតមកស្អីទៅវាកខិចជាងអាចទៅទៀតនោះគឺខិចជាងលមួកទៅទៀតប៉ុន្តែលមួកនៅតែឆ្នៃធ្វើជីកើតថាឲ្យទៅគេចេះឆ្នៃហើយស្អីទៅវាថាថោកជាងសម្រាមយើងជេរគេថាសម្រាមទៅទៀតហើយចឹងថាស្អីវាថោកជាងសម្រាមអេតចាយយកទៅលក់យកទៅដូរយកទៅកិនធ្វើនេះធ្វើនោះស្រុកគេមានបោះចោលដូចយើងចឹងទេឲ្យតែគេចេះឆ្នៃមិនដឹងថាវត្ថុធាតុស្អីដែលវាថាទៅវាមិនបានប្រយោជន៍សោះបើយើងចេះឆ្នៃវត្ថុធាតុនៅក្នុងលោកនេះទាំងអស់នឹងចឹងនេះជាការយល់របស់អាត្មាអញ្ចឹងបានអាត្មាសម្លឹងមើលបងប្អូនធម្មកថាដែលទៅម្រះក្រោយនេះវាមិនមែនល្អទាំងអស់ទេវាមានអញ្ចឹងមែនមិនអត់ទេអាត្មាទទួលស្គាល់ថាវាមានចំណុចខ្សោយវាមានទេខុសវាមានអញ្ចឹងមែនប៉ុន្តែសួរថាតើគ្រាន់តែយើងនិយាយពីចងាយហ្នឹងវាទៅកែលោកបានថាអត់អាត្មាក៏អ្នកនិយាយពីចងាយដែរអាត្មាអ្នកថាពីចងាយតាំងពីមុននិយាយតាំងពីមុន LDP ទៀតនិយាយពីស្ដីឲ្យអ្នកជឿផ្ដេសផ្ដាស់អាគុំអូមអាមផ្ដាំដុតហ្នឹងពីណាមិនល្បីថាអាត្មានិយាយខ្លាំងតាំងពីដើមមកផ្អើលដល់ត្រីសងទៅទៀតប៉ុន្តែសរុបមកវិញអាត្មាគិតនិយាយថាលឺបានតែអ្នកស្ដាប់អ្នកអត់ស្ដាប់អត់លឺហើយអ្នកដែលកំពុងចូលចិត្តអញ្ចឹងគេមិននឹងចង់ស្ដាប់យើងទៅទៀត វាទល់តែបង្កើតមនោសញ្ចេតនាវាទល់តែស្អីច្រើនបានអាចបានឃើញថាអូលទ្ធផលមនុស្សយល់ច្រើនជាងមុនពីព្រោះមនុស្សដំបូងស្ដាប់ទៅមានណាទៅចូលចិត្តអារឿងកញ្ញាងហ្នឹងងាយទេប៉ុន្តែអាត្មានៅតែឲ្យសិទ្ធចឹងថាយើងយល់ថាធ្វើអញ្ចឹងត្រូវធ្វើទៅប៉ុន្តែអាត្មានៅតែយល់អញ្ចឹងយល់ថាមនុស្សមិនមែនរុក្ខជាតិទេប៉ុន្តែមនុស្សយ៉ាងម៉េចវានៅមានចំណុចមួយទៀតថាទេអាកន្លែងមួយទៀតគេថាមនុស្សត្រូវគ្នាដោយធាតុណាយើងថាអញ្ចឹងមិនល្អប៉ុន្តែគេយល់ថាល្អអាហ្នឹងយើងវាត្រូវធៀបគ្នាអញ្ចឹងឥឡូវយើងមើលដូចទេវទត្តអញ្ចឹងណាក៏ដឹងទេវទត្តអាក្រក់ដែរទីហោចុះប៉ុន្តែសួរថាមានអ្នកដើរតាមទេវទត្តអត់មានឥឡូវយើងនិយាយពាក្យថាចោលមួយម៉ាត់ណាក៏យល់ថាចោលអាក្រក់ដែរបើនិយាយពីចោលសួរថាមេចោលមានកូនចោលគ្រប់គ្រងអត់មានអត់មិនវានៅតែអញ្ចឹងសង្គមតាំងពីដើមមកមេចោលមានកូនចោលមានធម្មតាអញ្ចឹងដឹងទេណាប៉ុន្តែគ្រាន់តែសំខាន់ទៅយើងអប់រំមនុស្សហ្នឹងវាម៉េចហ្នឹងអញ្ចឹងក៏ប្រកាសជាព័ត៌មានហ្មងទៅញាតិញោមប៉ុន្តែថាច្បាប់ហ្នឹងមិនដឹងថាគេឲ្យឬអត់ទេបំពេញលក្ខខណ្ឌអស់ហើយអាត្មាព្យាយាមធ្វើជាមួយនឹងសមណមិត្តជាធម្មកថាជាមួយគ្នានឹងអស់រយៈកាលជា1ឆ្នាំហើយដើម្បីដាក់ច្បាប់ទៅមហាផ្ទៃធ្វើឲ្យស្របច្បាប់ដើម្បីយើងធ្វើការងារបម្រើសង្គមជាតិយើងព្រោះអាត្មាធ្លាប់ពយល់តាំងពីដើមមកថាដើមឈើវាដុះតែឯងឬក៏សសរវាដុះតែឯងហ្នឹងវាមិនคล้ายទៅជាជំរកដ៏កក់ក្ដៅបានទេវាទល់តែយកមកគុំគ្នាហើយវាមានសារៈសំខាន់ផ្សេងគ្នាយើងឲ្យឈើទាំងអស់ហ្នឹងវាមានក្លឹមដូចសសរកឡោងហ្មងអត់កើតទេទៅធ្វើផ្ទះអត់កើតទេអញ្ចឹងវាត្រូវការអីខ្លះវាត្រូវការសសរគ្រាន់តែថាវាជាគោលរបស់គេអញ្ចឹងទៅសសរត្រូវការសសរជើងរៀងត្រូវការធ្នឹមហ្នឹងសារឈើសំខាន់ណាប៉ុន្តែมันអាចលះបង់អាឈើទុនទូចបានណាអាឈើកណិតគេយកទៅធ្វើស្នៀតដំទៅហើយឈើជួនកាលគេធ្វើរនាបឫស្សីក៏យកទៅធ្វើផ្ទះកើតដែរប៉ុន្តែវាធ្វើវាចំណែករបស់វាគឺត្រង់ធ្វើរនាបធ្វើអីចឹងទៅនេះដៃអណែងមិនអាចយកទៅសយកទៅធ្វើដៃអណែងកើតទេវាធ្វើផ្សំទាំងអស់សួរតែមកតួផ្ទះហ្នឹងស្អីដែលថាមិនសំខាន់បើនិយាយទៅសំខាន់ទាំងអស់ប្រជារាស្ត្រទាំងអស់សុទ្ធតែសំខាន់ទាំងអស់នៅក្នុងសង្គមហ្នឹងសុទ្ធសំខាន់ទាំងអស់បានទៅជាសង្គមហ្នឹងវារឹងមាំមួយទៅបានវាមិនអាចទៅកំចាត់ចោលទៅបកក្បឿងចេញមកក្បឿងគេទៅមួយសន្លឹកពីរសន្លឹកអីមែនទេបកតែមួយសន្លឹកពីរសន្លឹកចេញទៅប្រហោងឡើយភ្លៀងលិចចូលតែឥឡូវហ្នឹងសសរធំនៅប៉ុណ្ណាក៏ដោយហ្នឹងវាត្រូវតែសំខាន់អញ្ចឹងមនុស្សទាំងអស់សុទ្ធសំខាន់ប៉ុន្តែសំខាន់យើងចេះប្រើមនុស្សអត់ហ្នឹងនៅបានចង់ហើយនឹងមានជំនឿចិត្តមួយនៅក្នុងការជួបជុំហ្នឹងមុននឹងជីវិតងាប់ទៅវិញហ្នឹងចង់ធ្វើការងារហ្នឹងមួយអាត្មាតែងតែបញ្យល់សមណមិត្តទាំងឡាយហ្នឹងចឹងថាអ្នកប្រាជ្ញយើងពីដើមលោកមិនជាល្បីអីខ្ទោខ្ទាអីផងប៉ុន្តែលោកចេះរួបរួមគ្នានាំគ្នាមកធ្វើការរួមគ្នាមកសរសេរមកប្រែសភៅនិពន្ធសភៅទៀងទាត់ធម៌វិន័យអីបានច្រើនទៅជាក្រុមជំនុំទៅជាស្អីចឹងភាសាអីភាសាដូចឈើហ្នឹងវាចេញពីកន្លែងផ្សេងមកវារួមគ្នាទៅជាផ្ទះមួយរឹងមាំហ្នឹងអញ្ចឹងនេះក៏ដូចជាសារដល់ធម្មកថាទាំងអស់ដែលខ្ញុំកណាបានដឹកនាំប្រជុំតែម្ដងលើកមុននោះហើយក៏ស្ងាត់ទៅវិញដែរចេះតែសួរតំណែងមកថាតើការងារហ្នឹងយ៉ាងម៉េចហើយស្ងាត់ហ្នឹងមិនមែនស្ងាត់ឈប់ធ្វើទេគឺស្ងាត់ដោយសារយើងរួបរួមគ្នាធ្វើឲ្យស្របច្បាប់យើងមិនទៅប្រឆាំងរដ្ឋាភិបាលយើងមិនទៅប្រឆាំងស្អីយើងចូលរួមចំណែកកន្លែងល្អយើងត្រូវតែចូលរួមធ្វើអត់អាចទុកជាសត្រូវកើតទេណាដូចជាអាត្មាចូលរួមធ្វើការងារនៅក្នុងក្រសួងធម្មការអីចឹងកន្លែងមានប្រយោជន៍ត្រូវតែចូលរួមធ្វើចូលរួមមិនមែនចូលរួមតែកម្លាំងចូលរួមទាំងស្អីជួយធ្វើឲ្យវាកើតណាជាមួយដំរដ្ឋមន្ត្រីហ្នឹងចឹងមើលដំបូងឡើយមានស្អីអាកម្មវិធីហ្នឹងអត់មានអីផងដូចផ្ដើមគ្រប់រឿងទាំងអស់ ឲ្យតែឃើញថាវាបានផ្ដល់អត្ថប្រយោជន៍ដល់សង្គមជាតិអញ្ចឹងបានសម្ដេចតាយើងនឹងលោកផ្ដាំកូនចៅទៅនៅប្រទេសណាក៏ដោយលោកថាយើងជាភ្ញៀវធ្វើម៉េចកុំទាស់ជាមួយរដ្ឋាភិបាលអីចឹងណាផ្ដាំអញ្ចឹងកុំយករដ្ឋាភិបាលប្រទេសគេនឹងជាសត្រូវធ្វើយ៉ាងណាសន្សំសេចក្តីសុខធ្វើឲ្យរីកចម្រើនដល់ប្រទេសគេធ្វើយ៉ាងម៉េចឲ្យមានប្រយោជន៍ដល់កន្លែងដែលយើងនៅយើងធ្វើឲ្យចម្រើនស្រុកគេនោះទេតែយើងវាមិនលះបង់ជនជាតិទេគេសរសើរដល់ប្រទេសយើងនៅស្រុកណាដើរទៅណាវាមានស្ពាយកិត្តិយសជនជាតិតាមអញ្ចឹងយើងទៅធ្វើឲ្យប្រទេសគេរីកចម្រើនហ្នឹងតែគេសួរថាជនជាតិអីដែលធ្វើឲ្យប្រទេសគេរីកចម្រើនហ្នឹងខ្មែរមកពីប្រទេសណាគេដឹងដល់ពូជដល់ម្បូរអញ្ចឹងហើយបើយើងទៅធ្វើអាក្រក់នៅប្រទេសគេទៅប្រឆាំងនៅប្រទេសគេហ្នឹងចាប់បានគេថាមកពីណាថាមកពីខ្មែរវាអាចក្រិចដល់ប្រទេសជាតិយើងចឹងហើយបានជាអាត្មាទៅក្រៅទៅបរទេសអីហ្នឹងគេតែប្រាប់ញាតិញោមថាកុំខ្មាស់និយាយថាយើងជាខ្មែរប្រាប់យើងធ្វើល្អរាល់ពេលយើងធ្វើល្អយើងប្រាប់តែយើងជាខ្មែរខ្មែរចិត្តល្អចឹងពួកគេល្បីតែខ្មែរកើតអាពតហ្នឹងចិត្តអាក្រក់ណាស់ខ្លះកំពុងនិយាយរឿងពលពតមកទៅអូស្ត្រាលីហើយញោមទៅតាមអាត្មាមកឲ្យគាត់ចែកអាហារចែកអីអ្នកនៅលើឡានលើអីគេកំពុងនិយាយរឿងពលពតហ្នឹងដល់ហើយឲ្យគាត់ចែកគាត់អីចឹងទៅនិយាយលេងសើចលេងចឹងទៅនេះខ្មែរចិត្តល្អចឹងតាគេមើលមុខគ្រប់គ្នានឹងចឹងខ្ញុំណាយ៉ាងម៉ៅដាច់តែឯងតិចហើយប៉ុន្តែដូចសុំប្រកាសមកទៀតចឹងដែរថាមកទុកឲ្យនិយាយប៉ុន្តែមិននិយាយនៅក្នុងវេទិកាវិទ្យុនេះទេហើយមិនចំពោះតែ LDP ទេអ្នកណាក៏ដោយទោះបីអាត្មាសំដែងទៅយ៉ាងម៉េចក៏ដោយយើងមានខួរក្បាលសម្រាប់គិតដែរតាពុទ្ធក៏សំដែងយ៉ាងដែរអ្នកឯងស្ដាប់ពីភិក្ខុដែលស្ដាប់ផ្ទាល់ពីពុទ្ធក៏ដោយកុំតន់ជឿកុំតន់ត្រេកអរឃើញទេហ្នឹងចឹងអ្នកឯងស្ដាប់ពីភិក្ខុណាល្បីថាលោកទ្រទ្រង់បត្រៃបិដកតែកុំតន់ត្រេកអរភិក្ខុណាថាបួសតាំងពីក្មេងដល់ចាស់មានគុណធម៌ថាកុំតន់ត្រេកអរភិក្ខុខ្លះបួសតាំងពីក្មេងដល់ចាស់ឲ្យទ្រទ្រង់បត្រៃបិដកទៀតថាកុំតន់អាល្អពិចារណាសិនទៀងទាត់សិនហ្នឹងពុទ្ធប្រាប់អញ្ចឹងអញ្ចឹងរាល់ការសំដែងអាត្មាក៏មិនមែននៅក្នុងអដិញ្ញលក្ខខណ្ឌដែលព្រះអង្គលើកឡើងទៅមើលទី1អាត្មាអត់ជួបព្រះអង្គផ្ទាល់ទី2ក៏មិនមែនជាអ្នកបួសពីក្មេងដល់ចាស់វាមិនតាន់ចាស់មែនទេទី3ក៏មិនមែនអ្នកទ្រទ្រង់បត្រៃបិដកចប់ទាំងអស់ហើយទី4បួសពីក្មេងដល់ចាស់ក៏មិនមែនទ្រទ្រង់បត្រៃបិដកនិងអត្ថកថាក៏មិនមែនវាអត់មានចាំអីទាំងអស់ទេហើយព្រះអង្គលើកសារកពូលថាអាកពូលអញ្ចឹងក៏ដោយព្រះអង្គថាឲ្យគិតឲ្យពិចារណាឲ្យទៀងទាត់អញ្ចឹងវានៅតែក្នុងក្របខ័ណ្ឌនឹងដដែលទោះបីណានាសម្ដែងក៏ត្រូវយើងគិតដែរយើងទៅធ្វើម៉េចឲ្យវា perfect ទាំងអស់វាតរួចសំបីតែអ្នកតន់ពុទ្ធព្រះអង្គផ្ដាំអញ្ចឹងទៅហើយមុំប្រហែល30ជាងហ្នឹងទៅយកទៅទាំងអស់មិនកើតព្រោះស្ដាប់យកអាហ្នឹងខួរក្បាល memory វាមិនខួរក្បាលគិតទេហ្នឹងអញ្ចឹងហើយក៏ប្រកាសតំណែងដល់បងប្អូនធម្មកថាសម័យក្រោយថាយើងបើបានច្បាប់ហ្នឹងយើងនឹងរួបរួមធ្វើការងារគេការងារយើងហ្នឹងអត់មានទៅប្រឆាំងជាមួយនរណាទេមិនបាច់ភ័យទេគ្មានទៅវៃ LDP គ្មានទៅវៃរដ្ឋាភិបាលគ្មានអីគឺធ្វើតែល្អដោយអាត្មាដាក់ទិសដៅមួយថាអាត្មាចង់បានភ្លឺអាត្មាមិនខឹងងងឹតទេអាត្មាខំដុតភ្លើងបន្តិចកាន់តែច្រើនកាន់តែភ្លឺទេស្អប់មនុស្សអាក្រក់មិនបាច់ទៅកំចាត់មនុស្សអាក្រក់ទេធ្វើម៉េចឲ្យមនុស្សល្អកើតឲ្យច្រើនទៅកាលណាមនុស្សនិយមធ្វើល្អទៅវាតោទៅរនហ្នឹងដូចហងៃយើងសរសើរតែរឿងអាក្រក់បានមនុស្សចូលចិត្តធ្វើអាក្រក់ដូចរឿងផឹកស្រាផឹកអីតាមទូរទស្សន៍តាមវិទ្យុអញ្ចឹងដល់សរសើរយូរមនុស្សវាទន់ទៅហ្នឹងហើយបើយើងនាំគ្នាសរសើររឿងល្អវិញមកនាំគ្នាធ្វើល្អវិញមកធ្វើអំពើល្អត្រូវបានគេសរសើរធ្វើអំពើល្អត្រូវបានគេលើកតម្កើងអញ្ចឹងទៅបណ្ដុះគំនិតក្មេងឲ្យវាទៅរឿងល្អវិញនាំគ្នាធ្វើអញ្ចឹងក្រុមធម្មកថាហ្នឹងតែមិនមែនរឿងគិតថាវាបានសម្រេចប៉ុណ្ណាអាហ្នឹងវាជារឿងថ្ងៃក្រោយប៉ុន្តែគំនិតចង់ធ្វើហ្នឹងធ្វើឲ្យចាប់ដើមធ្វើមួយឆ្នាំជាងប៉ុន្តែច្បាប់ឲ្យមិនឲ្យអាហ្នឹងលើមហាផ្ទៃទេអាហ្នឹងអាត្មាក៏មិនដឹងណាបើគេមិនឲ្យក៏បានសម្រាប់គិតតែឈប់គិតអីតទៅទៀតបើគេមិនឲ្យអញ្ចឹងប៉ុណ្ណឹង។